បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបញ្ជូនអ្នកទាំងអស់គ្នាអំពីការគ្រប់គ្រងទៅលើអវត្តមានសិស្សបាទអញ្ចឹងយើងមានទៅលើ form នេះមួយបាទ form នេះគឺយើងមានទៅលើអវត្តមានសិស្សគ្រប់គ្រងទៅលើអវត្តមានសិស្សនៅក្នុងខែមករាអញ្ចឹងយើងមានវេនច័ន្ទដល់ថ្ងៃសុក្រជារៀងរាល់ថ្ងៃអញ្ចឹងឧទាហរណ៍ថាថ្ងៃទី1ច័ន្ទម៉ូនីកាបើសិនជាគាត់មកអញ្ចឹងបើសិនជាគាត់មកគឺយើងត្រូវការគ្រីសសញ្ញាគ្រីសឲ្យគាត់ដើម្បីបញ្ជាក់ថាគាត់បានមកបើសិនជាគាត់អត់បានមកយើងដាក់ថាមិនបាច់ចាំគ្រីសក៏បានដែរណាអូខេឥឡូវចំណុចដែលយើងត្រូវការធ្វើហ្នឹងយើងមាន2ចំណុចធំចំណុចទី1គឺយើងត្រូវការចេះប្រើប្រាស់ទៅលើ developer option developer ចំណុចទី2គឺយើងត្រូវការយល់ដឹងអំពីការប្រើប្រាស់ចង macro បាទតោះឥឡូវយើងត្រូវការបើក option ថ្មីមួយគឺនៅត្រង់ចំណុចនេះគឺយើងត្រូវការបើក option developer នៅត្រង់ main new bar អញ្ចឹងដើម្បីបើកបានគឺអ្នកទាំងអស់គ្នាមកខាងស្ដាំនៅលើ tab មួយក៏បានដែរបន្តមកទៀតយើងយកទៅលើពាក្យថា custom the ribbon បាទបន្តមកទៀតយើង scroll មកផ្នែកខាងក្រោមយើងឃើញទៅលើពាក្យថា developer អញ្ចឹងយើងចុចកន្លែង developer គ្រីសមួយមកបន្តមកទៀតគឺយើងចុចទៅលើពាក្យ OK ដែលនៅផ្នែកខាងក្រោមអូខេអញ្ចឹងវានឹង load ទៅលើ developer ឲ្យយើងនៅត្រង់ចំណុចនេះឲ្យយើងណាអូខេតោះអញ្ចឹងយើងចុចចូលនឹងមកបន្តមកទៀតយើងឈរនៅត្រង់ចំណុចនេះយើងគ្រីសសញ្ញាគ្រីសបាទអញ្ចឹងយើងគ្រីសសញ្ញាគ្រីសដែលភាសាបច្ចេកទេសយើងហៅថា check box បាទអញ្ចឹងយើងគ្រីសសញ្ញានឹងមកបន្តមកទៀតយើងចុចលើនឹង low មើលមួយសិនយើងចុចម៉ៅខាងឆ្វេងណាចេញសញ្ញាខ្វែងទេអ្វីដែលយើងត្រូវការដូរដាក់សញ្ញាគ្រីសវិញអញ្ចឹងដើម្បីដូរដាក់សញ្ញាគ្រីសបានគឺអ្នកទាំងអស់គ្នាត្រូវឈរនៅត្រង់ចំណុចនឹងដដែលរួចអ្នកទាំងអស់គ្នាចុចចូលទៅកាន់ពាក្យថា property បន្តមកទៀតគឺយើងចូលនៅផ្នែកខាងក្រោម you change បន្តមកទៀតយើងដូរយកសញ្ញាគ្រីសរួចយើងចុចពាក្យ OK ណាអញ្ចឹងយើងចុចតេស្តមើលសិនអូខេចេញសញ្ញាគ្រីសហើយបាទចំណុចមួយទៀតគឺតាក់ទងទៅនឹងការចង macro អញ្ចឹងដើម្បីចង macro ឲ្យ load សញ្ញា text ឧទាហរណ៍ថាយើងហៅឈ្មោះបុគ្គលហ្នឹងគាត់មកយើងចុចសញ្ញា text ទៅគឺវានឹង load សញ្ញាគ្រីសបញ្ជាក់ថាគាត់មករៀនអញ្ចឹងនៅក្នុងចំណុចហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវចុចទៅលើពាក្យថា record macro អញ្ចឹងខ្ញុំបញ្ជាក់បន្តិចអ្នកទាំងអស់គ្នាត្រូវការលុបទៅលើកន្លែងចំណុចមិញចោលសិនណាកន្លែង check box ចោលមិញសិនលុបឲ្យចោលឲ្យស្អាតបើមិនលុបចោលនឹងមានបញ្ហា error ណាអញ្ចឹងយើងលុបចោលឲ្យអស់សិនណាចាំយើងចុចទៅលើពាក្យថា record macro រួចយើងចុចទៅលើពាក្យថា button បន្តមកទៀតយើងចុចនៅផ្នែកខាងក្រោមយើងយកពាក្យថា normal new macro 11ហ្នឹងមករួចយើងចុចទៅលើពាក្យ add បន្តមកទៀតយើងមកនៅផ្នែកខាងក្រោមយើងយកពាក្យ modify ដើម្បីយើងសម្គាល់ទៅលើចំណុចណាមួយដើម្បីយើងចុចសញ្ញាគ្រីសទៅលោតសញ្ញាគ្រីសឲ្យស្វ័យប្រវត្តិណាអញ្ចឹងយើងជ្រើសរើសសញ្ញាគ្រីសមួយមកបន្តមកទៀតនៅត្រង់ចំណុចនេះនៅត្រង់ចំណុចនេះគឺខ្ញុំដាក់ឈ្មោះ display name មានន័យថាយើងបង្ហាញថាយើងចុចសញ្ញាគ្រីសហ្នឹងប្រើសម្រាប់ធ្វើអីដើម្បីកុំឲ្យច្រឡំថ្ងៃក្រោយណាយើងដាក់ថាបញ្ជាក់ថាសិស្សមករៀនយើងដាក់ចឹងមកសិស្សមករៀនអូខេបន្តមកទៀតយើងចុចទៅលើពាក្យ OK បែបនេះហើយអ្នកទាំងអស់គ្នាត្រូវការចុចទៅលើ developer រួចយើងយកទៅលើពាក្យថា check box បើយើងហៅថាធម្មតាសញ្ញាគ្រីសណាយើងហៅ check box ណាពាក្យបច្ចេកទេសបន្តមកទៀតយើងចុចសញ្ញាគ្រីសនៅលើចំណុចហ្នឹងមួយគឺវាលោតខ្វែងអញ្ចឹងយើងអត់ចង់បានខ្វែងទេដូចជាបញ្ចូលមុនអញ្ចឹងគឺយើងត្រូវចង់បានសញ្ញាគ្រីសអញ្ចឹងយើងឈរនៅត្រង់ចំណុចហ្នឹងមួយចុចវាដោះចេញសិនមកយើងចុចទៅលើពាក្យថា property ដូចមិនបាញ់មិញដែរបន្តមកទៀតយើងចុចទៅលើពាក្យថា change ហើយយើងយកសញ្ញាគ្រីសបាទអ្នកទាំងអស់គ្នាប្រយ័ត្នរកសញ្ញាគ្រីសអត់ឃើញណាសញ្ញាគ្រីសនៅកន្លែង wingding បន្តមកទៀតអ្នកទាំងអស់គ្នាចុច OK រួចចុច OK បាទហើយយើងចុចសញ្ញាគ្រីសមួយមកនៅត្រង់ចំណុចហ្នឹងបន្តមកទៀតយើង stop record បាទ stop record យើងអាចចុចនៅផ្នែកខាងក្រោមនេះក៏បានលើនេះក៏បានដែរអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសនៅផ្នែកខាងក្រោមបែបនេះបាទអញ្ចឹងវានឹង load ទៅលើសញ្ញាគ្រីសមួយនៅលើ quick access toolbar នៅខាងលើនេះអញ្ចឹងគេបញ្ជាក់ថាសិស្សមករៀនបាទសិស្សមករៀនអញ្ចឹងយើងគ្រាន់តែគ្រីសទៅលើសញ្ញានឹងមួយមកគឺវាលោតដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងវាផ្ដល់ភាពងាយស្រួលដោយយើងមិនចាំបាច់ប្រើប្រាស់ save
នាំតែពិបាកឬក៏យើងប្រើអីផ្សេងទេឧទាហរណ៍ថាសិស្សនឹងគាត់មករៀនថ្ងៃហ្នឹងគឺយើងចុចសញ្ញាគ្រីសមកហើយយើងចុច tab មួយទៀតមកហើយយើងដាក់មកណាអូខេមករៀនសិស្សម្នាក់នេះគាត់មករៀនអូខេអញ្ចឹងងាយស្រួលមែនទែនណាសម្រាប់តាក់ទងទៅនឹងការគ្រប់គ្រងអវត្តមានប្រចាំថ្ងៃរបស់សាលាមួយឬក៏ស្ថាប័នបង្រៀនមួយណាបាទអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាផ្ដោតទៅលើចំណុចមួយគត់គឺបាទចំណុច2គឺទី1គឺ developer ទី2គឺការចង macro នៅក្នុង developer ហ្នឹងឯងបាទអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅក្នុងវីដេអូតិចៗក្រោយសូមអរគុណព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើ button Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ